mòn cái cả vai bong cung nè mà tai phía rung ở bụng nhóm na tăng tí khuôn côn bài tí crua xa côn sàn tục hà rô lực ngã lai ấy lời cứ bế ở vì xa mạng ca ត្រូវអាលបានជួបលោកឆ្លៃកូនរៀបចំចាញ់ចាវិទ្យាឡាយអរអ្នកម្ដាយឆ្លៃទាំងស្រត់ទឹកនេត្រាម្ដាយអើយអ្នកម្ដាយកូនស្ដាយពុំបាននៅជួបជុំយូរយារអោម្ដាយកំព្រី ទៅតទៅវិញជាទៀតហើយអរអ្នកម្ដាយថ្លៃសូមម្ដាយកុំយំសូមម្ដាយភិរុំនៅបានសុខស្បាយចិត្តដល់ថ្ងៃកូនបាយម្ដាយទៀតហើយដើម្បីបំពេញចិត្តដាលោកផ្លៃអើ ទៅតទៅវិញជាទៀតហើយអរអ្នកម្ដាយថ្លៃសូមម្ដាយកុំយំសូមម្ដាយភិរុំនៅបានសុខសប្បាយចិត្តដល់ថ្ងៃកូនបាយម្ដាយទៀតហើយតាមបីបំពេញចិត្តដល់លោក